កាលពីព្រេងនាយមានដំរីពណ៌ស្មួយឈ្មោះម៉ាគីរស់នៅក្នុងព្រៃដ៏ធំមួយម៉ាគីគឺជាដំរីដ៏ធំមួយហើយស្រស់ស្អាតដែលរស់នៅក្នុងព្រៃជ្រៅហើយជាសត្វដែលមានសន្តានចិត្តល្អនិងចូលចិត្តជួយអ្នកដទៃនៅសម័យថ្ងៃមួយម៉ាគីបានដើរចេញពីព្រៃដ៏ធំមួយវាក៏បានប្រទះឃើញសត្វស្វាមួយដែលត្រូវដាំឈើគ្រប់សង្កត់សត្វស្វានោះបានអរគុណនៅសន្តានចិត្តដ៏ធំធេងរបស់សត្វដំរីឈ្មោះម៉ាគីហើយសុំរាប់អានគ្នាជាមិត្តភក្តិថ្ងៃបន្តបន្ទាប់ក្រោយទៀតសត្វដំរីឈ្មោះម៉ាគីតែងតែជួយយកអាសាសត្វដទៃទៀតជារៀងដរាបដូចជាវាបានជួយសត្វអណ្ដើករួចផុតពីការឆ្លងទឹកបន្ទាប់មកក៏បានជួយសត្វទន្សាយដែលវង្វេងផ្លូវទៅផ្ទះមិនឃើញក៏បានជូនសត្វទន្សាយទៅដល់ជំរំរបស់ខ្លួនសត្វទាំងអស់គោរពស្រឡាញ់និងរាប់អានសត្វដំរីម៉ាគីថ្ងៃមួយដំរីម៉ាត់គេបានដើរឆ្លងកាត់ផ្លូវលំមួយក៏ជួបនឹងឧបសគ្គមួយដោយបានជាប់ជើងនៅកណ្ដាលផ្លូវដកជើងមិនរួចនោះទេហើយស្រែកដឹងហើយឲ្យសត្វផ្សេងទៀតជួយខ្លួនជួយខ្ញុំផងជួយខ្ញុំផងសត្វទាំងឡាយបានឃើញថាដំរីជប់ជើងនៅកណ្ដាលផ្លូវក៏បាននាំគ្នាមកជួយលើកជួយសែងសត្វដំរីនោះពីព្រោះថាសត្វដំរីម៉ាគីគឺជាសត្វមួយដែលចេះជួយយកអាសាអ្នកដទៃពួកគេបានជួយយកសត្វដំរីចេញពីភពបានជោគជ័យដំរីនិងសត្វទាំងឡាយបានរាប់អានគ្នាជានឹងស្រឡាញ់គ្នាទៅវិញទៅមក